ចាអ្នកបងប្អូនស្លការីគឺថាហូបសាឡាត់បាន3ថ្ងៃចុះថ្ងៃទី4ថ្ងៃទី5គឺស្លការីតែនិយាយលេងសើចអីបងប្អូននេះបងប្អូនឃើញតែរូបរាងក៏ដឹងថាឆ្ងាញ់មិនដែរថាគេរូបមន្តគឺពិសេសហ្មងខ្ញុំមើលតាម YouTube ណារបៀបស្លរបៀបស្លងាយងាយស្លឲ្យទឹកក្រហមណាហើយនេះបងអញបងប្អូនមើលសម្រស់មើលនេះស្អីគេមើលឈាមនេះដាក់ឈាមទាក៏បានឈាមជ្រូកក៏បាន តែអាស្លការីនេះអ្វីដែលត្រូវគឺឈាមជ្រូកទំនងណាបងប្អូនដាក់នំបញ្ចុកមកស្រុះបន្លែតកួនទៀតមកឆ្ងាញ់ញាក់ចាំវីដេអូក្រោយខ្ញុំប្រាប់ពីរបៀបធ្វើមកពេញតែម្ដងអានេះយើង highlight ដើម្បីឲ្យអតិថិជន interest សិន។